ែផគុនឆ្នាំរកានុបស័កពុទ្ធសករាជ2561ព្រះវស្សាត្រូវនៅថ្ងៃទី14ខែមីនាគ្រិស្តសករាជ2018ដោយសពមួយដងគេថាកម្មវិធីនាំមកនៅព្រឹត្តិការណ៍ព័ត៌មានសំខាន់សំខាន់ដើម្បីជម្រាបជូនបាទបាទទស្សនជនសម្រាប់ព័ត៌មានសំខាន់នៅព្រឹកនេះគឺយើងបានលើកយកនូវព័ត៌មានដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានបន្តអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋគោរពច្បាប់ចរាចរណ៍ខណៈដែលពេលបច្ចុប្បន្ននេះអ្នកស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍មានចំនួនច្រើនបាទច្រើនជាងអ្នកស្លាប់នៅក្នុងសម័យសង្គ្រាមទៅទៀតនៅក្នុងនោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែននៅព្រឹកថ្ងៃទី13ខែមីនានេះនៅក្នុងឱកាសអញ្ជើញសម្ពុទ្ធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅកំណត់ផ្លូវជាតិលេខ1បានមានប្រសាសន៍លើកឡើងថាបច្ចុប្បន្នអ្នកស្លាប់ដោយសារតែគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជាមានចំនួនច្រើនជាងអ្នកស្លាប់នៅក្នុងសម័យសង្គ្រាមទៅទៀតពូលគឺមានអ្នកស្លាប់មិនក្រោម10អ្នកនោះទេនៅក្នុងមួយថ្ងៃភ្ជាប់ជាមួយគ្នានេះសម្ដេចតេជោក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋនៅទូទាំងប្រទេសចូលរួមកាត់បន្ថយអត្រាស្លាប់ដោយត្រូវគោរពច្បាប់ចរាចរណ៍កុំបើកបរលើសល្បឿនកំណត់កុំដឹកលើសទម្ងន់បើកបរម៉ូតូត្រូវពាក់មួកសុវត្ថិភាពនិងពាក់ខ្សែក្រវ៉ាត់នៅពេលដែលបើករថយន្តផងដែរសម្ដេចតេជោបានបញ្ជាក់ថាគ្រោះថ្នាក់ចរាចរណ៍ពិតជាបានផ្ដល់នូវសោកនាដកម្មសម្រាប់គ្រួសារជនរងគ្រោះក៏ដូចជាប្រទេសជាតិផងដែរសូមតាមដានប្រសាសន៍របស់សម្ដេចតេជោបាទហើយខ្ញុំប្រកាសណាក៏ខ្ញុំបានលើសពថ្ងៃនេះមនុស្សស្លាប់ច្រើនជាងសម័យសង្គ្រាមម្សិលមិញនេះយើងមើលតែល្ងាចគឺអា Fresh New ចាប់ប្រាប់បោកសរុបស្លាប់ប្រមាណរបួសប្រមាណបោកសរុបមួយថ្ងៃមួយថ្ងៃគឺក្នុងរវងទាំងស្លាប់ទាំងរបួសមិនក្រោម10នាក់ទេមិនក្រោម10នាក់ទេចាំទេបានជាខ្ញុំប្រកាសណាក្តីហើយក៏ដូចជាផ្នែកដល់ទៅពាក់ព័ន្ធដល់ទៅទៀតគេតែតែយកចិត្តទុកដាក់អំពីវនិលធ្វើយ៉ាងណាគោរពគាត់ចាចោហើយក៏បើកលើសទម្ងន់ក៏បើកលើសទម្ងន់ហើយក៏ដឹកលើសទម្ងន់និងក៏ជិះលឿនហួសល្បឿនកំណត់និងក៏ជិះក្រោមឥទ្ធិពលនៃគ្រឿងសវឹកហើយក៏ត្រូវពាក់មួកសុវត្ថិភាពសម្រាប់អ្នកដែលបើកបរតាមម៉ូតូបើមិនដូច្នោះទេបញ្ហាបង្កើតឡើងនៅស្ថានភាពសោកនាដកម្មសម្រាប់ក្រុមគ្រួសារហើយអ្នកណាដែលប្រហើនជាមួយនឹងបញ្ហារឿងបើកលឿននេះច្រើនតែទៅយុមរាជអត់បានសួរសុខទុក្ខយើងទៅទៀតយើងក៏មិនបានសួរសុខទុក្ខគាត់ក៏មិនបានសួរសុខទុក្ខយើងប៉ុន្តែអ្វីដែលគាត់បន្សល់ទុកឲ្យគឺនៅត្រង់ថាគាត់ទទួលរងទុកឲ្យក្រុមគួសាររបស់គាត់ទទួលរងនៅការលំបាកឧទាហរណ៍ថាប្តីគ្រោះថ្នាក់ចរាចរណ៍ទុកឲ្យប្រពន្ធនិងកូនទទួលនៅសោកនាដកម្មនៅពេលក្រោយឪពុកម្ដាយរបស់គាត់ទទួលនៅសោកនាដកម្មនៅពេលក្រោយចឹងទេសូមបន្តការអំពាវនាវហើយក៏សូមបញ្ជាឲ្យបន្តអនុវត្តកាត់ឡានទាំងអស់ដែលលើសកាត់នឹងអត់មានថយទេសូមបញ្ជាក់លើកនេះត្រូវធ្វើឲ្យច្បាស់ជាមួយគ្នាមិនមែនធ្វើម្ដងហើយនាយករដ្ឋមន្ត្រីឈប់និយាយបែរជាឈប់ធ្វើទេឡានតត្រង់មកកើតចេញមកពីណាឥឡូវហ្នឹងដើរបិទឲ្យអស់ហើយអាឡានអាការ៉ាស់ឡានណាដែលហ៊ានតត្រង់បិទអាហ្នឹងក៏វត្តចោលទៀតកុំឲ្យវារស់ស៊ីមើលហេតុអីបើតត្រង់ឡានគេផលិតតែប្រមាណម៉ែទេឯងមកតត្រង់បិទអាហ្នឹងក៏វត្តចោលទៀតហើយអត់បានឲ្យធ្វើចរាចរលើផ្លូវទេបាទដល់អ្វីដែលសម្ដេចតេជោលើកឡើងហើយតកតងទៅនឹងគ្រោះថ្នាក់ចរាចរណ៍ហើយនឹងបច្ចេកទេសយានយន្តបាទដែលកែលើសណាបាទកែលើសលក្ខណៈបច្ចេកទេសគេដាក់មកតែ25តោនឯងកែដាក់រហូតដល់ជាង40តោនឯណោះបាទ70តោនហ្នឹងបាទអញ្ចឹងបន្តថាផ្លូវនេះវាអាចទ្រាំទ្របានទេសម្រាប់ផ្លូវដែលអាចផ្ទុកយ៉ាងច្រើនហ្នឹង40តោនអញ្ចឹងណាបាទហើយដល់ពេលទម្ងន់ដាក់លើសទៅនឹងផ្លូវគេកំណត់ថាត្រឹម40តោនលែងគាត់ដាក់ដល់50 60តោនទៀត
អញ្ចឹងផ្លូវដែលមានអាយុកាលត្រូវតែប្រើ30ឆ្នាំបានខូចមិនបាច់ទេឲ្យតែយ៉ាងហ្នឹងយ៉ាងច្រើនហ្នឹង3 4ឆ្នាំចាប់ដើមខូចបាទហើយទៅតាំងអ្នកខ្លះហ្នឹងបន្ទុះមកពីផ្លូវស្រុកខ្មែរធ្វើជាប់អាហ្នឹងគឺជារឿងមួយតែរឿងដែលសំខាន់ហ្នឹងគឺរឿងលើសទម្ងន់ហ្នឹងឯងហើយបញ្ហាអញ្ជីងហ្នឹងក៏ជាកត្តាសំខាន់ដែរអញ្ជីងចល័តក៏មានអញ្ជីងនឹងថ្កល់ហ្នឹងក៏មាននៅតាមបណ្ដាផ្លូវជាតិបាទប៉ុន្តែការដឹកលើសទម្ងន់ហ្នឹងនៅតែកើតមានដោយសារតែការអនុវត្តច្បាប់ហ្នឹងនៅមានកម្រិតបាទខ្លះហ្នឹងក៏បានខុបខិតគ្នាដឹកជាលក្ខណៈក្រុមហ៊ុនអញ្ចឹងទៅបាទមានការចាប់ដៃគ្នាអីអញ្ចឹងទៅអញ្ចឹងឃើញថាប្រមុខរាជរដ្ឋាភិបាលលោកបានយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាផ្លូវនេះព្រោះថារាប់រយលានដុល្លាររាប់សិបលានដុល្លារបាទផ្លូវមួយខ្សែមួយខ្សែមិនតិចលុយទេបងបងប្អូនបាទបាទទស្សនជននៅក្នុងពិធីសម្ពោធសមិទ្ធផលនេះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានអំពាវនាវឲ្យក្រុមអាជ្ញាធរនិងភាគីពាក់ព័ន្ធទាំងអស់ត្រូវបន្តយុទ្ធនាការកាត់បន្ថយកាត់រយន្តតទ្រង់ដោយមិនត្រូវអនុវត្តតែមួយផ្លែតនោះទេសម្ដេចតេជោក៏បានបញ្ជាឲ្យក្រុមអាជ្ញាធរត្រូវបិទគ្រប់យានដ្ឋានទាំងឡាយណាដែលហ៊ានចូលតទ្រង់រយន្តខុសបច្ចេកទេសនោះដែរបាទហើយសម្ដេចតេជោក៏បានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាបានខិតខំដើររកជំនួយដើម្បីកសាងផ្លូវនិងស្ពានដើម្បីបង្កភាពងាយស្រួលក្នុងការធ្វើដំណើរនិងដឹកជញ្ជូនក៏ប៉ុន្តែបែរជាមានមនុស្សមួយចំនួនតូចនាំគ្នាដឹកជញ្ជូនលើសទម្ងន់បណ្ដាលឲ្យខូចខាតទៅវិញហើយជំរាបផងដែរថាបើតាមរបាយការណ៍របស់ក្រសួងសាធារណការដឹកជញ្ជូនបានដឹងថាគិតចាប់តាំងពីឆ្នាំ1990រហូតដល់ឆ្នាំ2017ក្រសួងបានចុះបញ្ជីយានយន្តជាង4លានគ្រឿងហើយនៅក្នុងនោះរថយន្តធុនស្រាលចំនួនជាង370,000គ្រឿងរថយន្តធុនធ្ងន់ចំនួនជាង21គ្រឿងផងដែរហើយទូចក្រយាននោះគឺមានចំនួនជាង3,400,000គ្រឿងបាទនេះបើតាមរបាយការណ៍ពីក្រសួងសាធារណការនិងដឹកជញ្ជូនបាទបាទឥឡូវយើងបន្តព័ត៌មានមួយទៀតទស្សនិកជនតកតងទៅនឹងរដ្ឋមន្ត្រីក្រសួងការងារបានជំរុញឲ្យភាគីដែលពាក់ព័ន្ធនឹងត្រូវយករឿងដែលសេះសល់ពីឆ្នាំចាស់បាទយកមកដោះស្រាយនៅឆ្នាំថ្មីនេះឲ្យអស់បាទក្នុងការគិតគូរទាំងអស់គ្នាទៅលើដំណោះស្រាយការជំរុញនេះគឺធ្វើឡើងក្នុងឱកាសដែលអាដាមអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអញ្ជើញបិទសន្និបាតបូកសរុបលទ្ធផលការងារសម្រាប់ឆ្នាំ2017និងលើកទិសដៅឆ្នាំ2018បាននៃការអនុវត្តផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឆ្នាំ2014ឆ្នាំ2018បាទនៅក្នុងនោះគឺថាការពិថ្ងៃម្សិលមិញនៅទីស្តីការក្រសួងការងារអាដាមបានស្នើទៅដល់សមាជិកសមាជិកាអង្គសន្និបាតទាំងមូលយកនៅបញ្ហាប្រឈមនានានិងចំណុចសេះសល់ដែលបានអនុវត្តក្នុងរយៈពេល1ឆ្នាំកន្លងមកនេះតាមរយៈនៃការធ្វើបទបង្ហាញតាមយុទ្ធសាស្ត្រនីមួយៗដើម្បីពិភាក្សានឹងឲ្យបានផុសផុលរកឲ្យឃើញដំណោះស្រាយសំខាន់ៗសម្រាប់ធ្វើជាទិសដៅក្នុងការអនុវត្តបន្តសម្ដៅធ្វើឲ្យប្រសើរឡើងនៅសេវាផ្ដល់ឱកាសការងារនិងការផ្ដល់មុខជំនាញវិជ្ជាជីវៈឲ្យបានឈានទៅដល់កម្រិតមួយដ៏សមស្របបំផុតក្នុងការចូលរួមធ្វើសមាហរណកម្មរបស់សហគមន៍អាស៊ានប្រកបដោយគុណភាពប្រសិទ្ធភាពប្រសិទ្ធផលនិងនិរន្តរភាពរួមចំណែកយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងការកាត់បន្ថយភាពក្រីក្ររបស់បងប្អូនប្រជាពលរដ្ឋអាដាមបណ្ឌិតក៏បានលើកឡើងទៀតថាសកម្មភាពរបស់ប្រមុខរាជរដ្ឋាភិបាលប្រមាណខែកន្លងមកនេះគឺថាបានយកចិត្តទុកដាក់ចុះសួរសុខទុក្ខបងប្អូនកម្មករកម្មការនីនិយោជិតនិយោជកបាទដើម្បីដោះស្រាយនៅបញ្ហាធំធំជាច្រើនក្នុងការលើកកម្ពស់ជីវភាព